ឆ្នាំ20ថ្ងៃទើបជក់អ្នកម្ដាយពុំកុំស្គាល់ឥឡូវផ្លាច់ខ្លាំងណាស់ធ្វើការងារពេកវិញកាន់តែចាស់ទទួលស្គាល់គុណអ្នកគ្រូសាគុណតែរលឹកអ្នកកំពុងពុំរាល់ថ្ងៃនេះដឹកតែគុណហូរដោយសារគុណសូអាយគូហុងថ្ងៃទីគុំគ្រូសាហូបបាយថ្ងៃសង្ឃឹមពុកម៉ែនៅសបាយថ្ងៃគ្រូសាជាលើមិនដូចពីមុនទៀតឡើយតតែអ៊ូអរនៅបាត់ទៅណៅហើយសតែពុកម៉ែសបងមួយសបងខ្លាំងហើយក៏គ្រូសាយើងលំបាកពេលណាស់ទេក៏នឹងទៅសុំមកឲ្យម៉ែអស់សុខសบายជាទេគណតនពេលខាងសម្រាប់នៅពេលតែសេចក្ដីនេះចាំមកដឹងថាបបសានិច្ចទៅជីវសាសូរ៉ាជួយកុំបានមកគ្រាលោកតាមនៅជីវិតត្រូវពុះពៀមកវិញមិនឃើញគិតភាពវេទនាបបឆ្ងាយជីវសាគុសណិតក៏ចង់ឃើញពុកនឹងម៉ែសប្បាយជួយបាយពីវិក្រ័យគុសលាបតាសន់សុំអ្នកមានគុណដំណខ្លាយចិត្តដល់គូដៅហើយគុណមិនអាចបកក្រោយវាស្នាចិត្តមានចំឡើយសូមបិណ្ឌនៅចិត្តបងឆើចង់ទៅជួបអ្នកម្ដាយចង់មកនៅនៃឆ្នៃចិត្តកូនចង់ទៅនៅក្បែរកាយចង់ឃើញពុំនឹងម៉ែសប្បាយកូនតែងនឹងទៅដល់សំឡេងសំឡេងម៉ែបំពេឲ្យគេនឹកសំឡេងខ្លបប្រឡែងតាំងពីក្មេងដល់ធំតែឥឡូវត្រូវឆ្នៃរងផ្លូវទៅមុខកូនដៅកូនទៅទៅទៅចិនដល់ហើយម៉ែកុំព្រួយកូនអ្នកនឹងចាំជួយគ្រួសារ